បតិនិសាទុកាំងកតវាបមាទីអ្នកនិច្ចកាលังសមារហិតាពេងអាមេភវន្តេសិលេណសព្វតੰយ៉ាងតេសិលេណភោកសੰបតិសិលេណនិគតੰយ៉ាងតស្មាសិលាំងវិសោតិហយេវ៉ៃធម៌នឹងមកឲ្យកាត់ត្រាមិនឲ្យកាត់បាត់មើលប្រវត្តិនឹងមកលើនេះកាន់លោកបានទៅប្រទេសរីកេរយាមមាសកាថ្វាយបង្គំខ្ញុំព្រះករុណាចូលមានដល់ព្រះកោមានព្រះភិរអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងមកញាយវាផងទាំងពួងហើយប្របីចំពោះព្រះអង្គឯងមានគ្រូប្រសើរផងនៅទឹកដ៏ប្រសើរផងចំពោះព្រះពុទ្ធជាម្ចាស់ចំពោះព្រះពុទ្ធជាម្ចាស់ដើមបៃសេចក្តីចម្រើនដើមបៃសេចក្តីចម្រើនដើមបៃជាប្រយោជន៍ដើមបៃជាប្រយោជន៍ដើមបៃសេចក្តីសោកដើមបៃសេចក្តីសោកដល់លោកអ្នកដ៏មានគុណទាំងឡាយដល់លោកអ្នកដ៏មានគុណទាំងឡាយគ្រូឧបជាយាចារ្យគ្រូឧបជាយាចារ្យយាតិកាក្នុងសង្សារវត្តនេះផងយាតិកាក្នុងសង្សារវត្តនេះផងដល់យើងខ្ញុំប្រកាសថាទាំងឡាយផងដល់យើងខ្ញុំព្រះករុណាទាំងឡាយផងអស់កាលជាយូរអង្វែងតវងអស់កាលជាយូរអង្វែងតវងអស់ព្រះពីរដងផងអរិយ៣ដងផងសូមអនុមោទនា